ខ្ញុំកណាត់ថាភាពឃើញអ្នកនៅស្រុកខ្មែរខ្លះគាត់ស្លាប់កូនណាញោមស្លាប់កូននោះគាត់យំសោកបោកខ្លួនខំតាទៅអាពេទ្យនឹងទៅមានអីខំតាឲ្យវាលេបថ្នាំនឹងទៅមានវាអត់អីទេប៉ុន្តែងាប់ណែញោមងាប់ណែងាប់បាត់តែហ្នឹងយំសោកទៅបានខ្មោចនឹងមកវិញហ្នឹងញោមបានណែអត់បានទេអញ្ចឹងធ្វើម៉េចទៅដើម្បីកុំឲ្យគ្រាន់តែយំសោកអត់ប្រយោជន៍ធ្វើម៉េចទៅញាតិញោមធ្វើម៉េចទៅកាត់ចិត្តឲ្យធ្វើម៉េចទៀតញោមធ្វើចង្ហាន់ញោមម្នាក់នោះគាត់មកសុំអាត្មាថាព្រះអង្គអាចតវ៉ានឹងព្រំលិខិតនឹងបានអត់ហេឲ្យអាត្មាទៅតវ៉ាមួយពីណាញោមហើយអានឹងតវ៉ាមិនបានទេមែនទេញាតិញោមណាហ្នឹងហើយអឺបងចដូនមួយអាត្មានៅមណ្ឌលគិរីគាត់មានចំការកស៊ូគាត់មានផ្ទះសំណាក់ជួលឲ្យភ្ញៀវគាត់ដឹកអីវ៉ាន់ពីខ្មែរទៅយួនរស់ស៊ីដឹកអីវ៉ាន់ទៅថ្ងៃមួយគាត់ជិះឡានតូចមួយឲ្យអោបលុយមកបេញាតិញោមទៅជួលកម្មករដឹកអីវ៉ាន់ទៅយួននៅតាមផ្លូវដេកនៅក្នុងឡានអត់នៅតាមផ្លូវអត់មានផ្ទះសំណាក់ដេកក្នុងឡានយប់ឡើងខ្លាចចោលលួចត្រូវបិទកញ្ចក់ឲ្យជិតណែញាតិញោមណាហ្នឹងហើយអត់ហ៊ានបិឆេះម៉ាស៊ីនទេខ្លាចអីញាតិញោមខ្លាចអីខ្លាចអស់សាំងដល់ពេលយប់ឡើងវាល្មិចទេញាតិញោមយប់ឡើងយប់ឡើងវាខ្យល់កោព្រលឹមឡើងរឹងឆ្កិលនៅក្នុងឡានហ្នឹងតើញោមមើលក្តៅហប់មិនដឹងថាខ្យល់កោមិនដឹងថាអាម៉េចគាំងបេះដូងល្មិចអោបលុយមកបេហ្នឹងយកទៅបានទេញាតិញោមយកទៅបានទេអត់បានទេយកទៅណាទេលុយមកបេហ្នឹងអ្នករស់រៀចាយអស់ទេមែនទេញាតិញោមណាហើយយើងអ្នកស្លាប់ហ្នឹងយកទៅបានអត់ញាតិញោមយកទៅអត់បានទេប៉ិនតែយើងយកអីទៅបានញាតិញោមយកអីទៅបានយកប៉ុនហើយហ្នឹងហើយយកតែប៉ុនទេហើយបាបាត់យកទៅទេហ្មងញាតិញោមទុកឲ្យពីណាយកហ្នឹងមើលទៅអាខឹងអាមួម៉ៅអាស្មុកស្មាញរងាយយើងសំហ្នឹងទុកឲ្យពីណាយកឬក៏យើងយកទៅដែរយើងយកទៅទាំងអស់ពីណាអ្នកអន្សំអាហ្នឹងញាតិញោមពីណាអ្នកអន្សំយើងខ្លួនឯងហ្នឹងនៅស្រុកខ្មែរពីដើមក្តីឥឡូវក្តីគេមានពេលមនុស្សស្លាប់ទៅគេដាក់អីនៅក្នុងមាត់ញាតិញោមដាក់កាក់ក្នុងមាត់ដាក់កាក់ហ្នឹងដាក់ធ្វើអីគេដាក់កាក់ក្នុងមាត់ហ្នឹងដាក់ឲ្យខ្មោចហ្នឹងយកទៅចាយញោមថាដាក់ឲ្យខ្មោចយកទៅចាយខ្មោចហ្នឹងយកទៅចាយកើតទេអត់កើតទេបើដុតទៅវាល្មិចទៅឆេះអត់ទៅហើយបើកប់ទៅក៏ចូលក្នុងដីហ្នឹងទៅអញ្ចឹងដាក់កាក់ហ្នឹងដាក់ធ្វើអីចុងខ្ញុំកណាត់ថាភាសាលើករឿងឯដំកុលភេញាតិញោមធ្លាប់ឮឈ្មោះគាត់ឯងញាតិញោមហ្នឹងហើយគាត់កាលពីជាតិមុនគាត់ចាំជាតិណាពីជាតិមុនគាត់គ្រូសូត្រស្ដាំហើយគាត់សឹកទៅយកគ្រូសាទៅក៏ស្លាប់ទៅគេយកសពគាត់ហ្នឹងតម្កល់ហើយគេដាក់កាក់នៅក្នុងមាត់គាត់ថាអ្នកផឹកស្រាពីរអ្នកនោះវាអត់លួយផឹកហ៎ញាតិញោមមែនណាខ្មោចនៅម្នាក់ឯងចូលក្នុងជុះគោះខ្មោចហ្នឹងយកបណ្ដោយហើយដល់ទៅគាត់នឹងកើតជាអមនុស្សគាត់មើលឃើញអាចោពីរអ្នកហ្នឹងហើយញាតិញោមដល់គាត់កើតមកជាតិជាអាយដំកុលភេងអាយុ3 4ឆ្នាំតាមចាប់ចោលនឹងបដងធានភូមិតបានញាតិញោមហ្នឹងហើយជិះគាត់យកមកកាក់ហ្នឹងទៅរួចទេញាតិញោមគាត់យកទៅរួចទេអត់រួចទេបើយើងយកអីទៅបានមិញសួរសាសម៉េចយើងយកអីទៅបានញាតិញោមហ្នឹងហើយអញ្ចឹងបានប្រពុតលោកមិនអោយមានសេចក្តីប្រមាទទេយើងភាកច្រើនជុងការប្រមាទចាំការមីកពៅហើយសិនចាំកូនចប់ college ហើយសិនអីចឹងទៅអូចាំចេះសិនចាំចាស់បន្តិចទៀតវងវងងាប់មុនចាស់ទៅមែនទេញាតិញោមណាអំបានធ្វើបន់ទៅអានឹងប្រយ័ត្នប្រយែងមែនតែនកុំមានសេចក្តីប្រមាទតែមកវិញថាម៉េចញាតិញោមប្រមាទធ្វេសប្រធ្វេសប្រហែចាំពេលនេះទៅចាំពេលនោះទៅដល់ហើយវាមិនមែនបានធ្វើបន់អីច្រើននៅក្បែរផ្ទះអាត្មានៅស្អីកំពុងចាំស្រុកអូដងឪកូននឹងមកបួសជាមួយអាត្មាបួសថ្ងៃជាមួយគ្នាហើយឪនឹងផឹកស្រាអូយផឹកហើយកូននឹងលោកកូននឹងចេះតែបបួលឪអើយឈប់ទៅចូលសាលទៅគាត់ចេះតែចាំពេលនេះចាំពេលនោះចាំពេលនោះយូរយូរទៅចាំគេធ្វើស្ពានគីសូណាហើយសិនយើងយកស្គាល់ស្ពានគីសូណាអត់ស្ពានកំពុងចាមកស្ពានទលេបាត់ដែរស្គាល់ដែរញ៉ាំស្គាល់ដែរហ្នឹងហើយថាចាំស្ពានជប៉ុននឹងធ្វើហើយសិនដល់ទៅពេលធ្វើហើយឥឡូវ stroke ដាច់សរសៃឈាមខួរក្បាលអស់មកជាហៀងខ្លួនបាត់ដែរញ៉ាំញោមមើលដោយសារតែអីញ៉ាំញោមដោយសារតែចាំអញ្ចឹងបានជីវិតនឹងយើងដឹងថាយើងរស់នៅបានប្រមាណទេញ៉ាំញោម
ញាតិញោមដឹងថារស់នៅបានប្រហែលឆ្នាំទៀតទេអត់ដឹងទេហើយជួនកាលទៅមិនទាំងឈឺអីផងមែនទេញាតិញោមណាព្រោះទៅបាត់ទៅអីនិយាយចឹងមែនញាតិញោមឲ្យញាតិញោមខ្លាចប្រឡាចរត់លែងចូលវត្តទេមែនទេណាចង់និយាយថាបើត្រូវធ្វើបន់បើត្រូវនឹកម៉ែបើត្រូវនឹកឪបើត្រូវប្រគេនចង្ហាន់ប្រសងបើត្រូវជួយអ្នកក្របើត្រូវជួយធ្វើអីហ្នឹងធ្វើឲ្យហើយទៅកុំកុំអីញាតិញោមកុំចាំស្អែកអាចាំស្អែកហ្នឹងវាច្រើនតាឧទាហរណ៍នៅស្រុកខ្មែរយើងវាក្រលុយក្រកាក់ដែរអញរកផ្ញើលុយជូនម៉ែ100,000ណាស្អែកចាំចាំផ្ញើដល់ថ្ងៃស្អែកពលឹមឡើងកូនទីអស់100,000កូនមួយកូនមួយទៀតទីអស់100,000ទៅផ្សារអស់20,000ម៉ែអត់សិនទេអាហ្នឹងដោយសារតែចាំអញ្ចឹងបានប្រពុតនៅក្នុងផតេករតសូត្រប្រសូតព្រះអង្គសម្ដែងថាអច្ឆេវៈកិច្ចមាតប៉ង្កោជាញាមរណង្សវេបើត្រូវធ្វើអំពើល្អបើត្រូវធ្វើបុណ្យត្រូវធ្វើបុណ្យថ្ងៃហ្នឹងឲ្យហើយកុំចាំថ្ងៃស្អែកពីព្រោះថ្ងៃស្អែកយើងមិនដឹងថាយើងរស់ឬក៏ស្លាប់ទេអញ្ចឹងអន្សំបុណ្យអន្សំកុសលបើថ្ងៃណាមកក៏មកស្លាប់ក៏ស្លាប់អញ្ចឹងទៅណាញាតិញោមខាត់បានណាញាតិញោមខាត់បានណាហើយតលចាស់បានស្លាប់ឬក៏ក្មេងអាចស្លាប់បានដែរក្មេងក៏ស្លាប់បានដែរអាត្មាលើករឿងមកសមាជិករដ្ឋសភាខ្មែរយើងមួយអ្នកតែតកងឡានម៉ោង6ឡើងមកចាំដឹកគាត់ហ្នឹងទៅធ្វើការរដ្ឋសភាចាំដល់ម៉ោង8អត់ឃើញញាតិញោមហេហើយនិចលោកប្រធានថ្ងៃហ្នឹងមិនយូរម៉េចប្រាប់សួរកូនសួរចៅក្នុងផ្ទះជិះឆ្ងល់អើអញយូរម៉េចមិនឃើញចុះពីបន្ទប់សោះទៅបើកបន្ទប់រឹងឆ្កល់ញាតិញោមអ្នកនៅរដ្ឋសភាគេតេមកមិនបាត់ឯកឧត្តមទៅណាមិនឃើញប៉ុណ្ណាហើយស្លាប់បាត់ញាតិញោមឃើញហ៎យ៉ាងអត់មានបានឈឺអត់មានបានចូលពេទ្យអីមកមរៈមរៀលអីទេញាតិញោមមើលចិនស៊ីអីក៏មិនចូលទេទៅបាត់ហើយអញ្ចឹងបានជីវិតនឹងមានតម្លៃណាស់ហើយកុំធ្វើប្រហែសហើយយើងអត់ដឹងថាពេលណាយើងត្រូវទៅទៀតហើយអញ្ចឹងនៅសល់ពេលប្រមាណយើងត្រូវធ្វើម៉េចញាតិញោមត្រូវធ្វើម៉េចត្រូវដើរជេរគេអស់ចិត្តសិនណាញាតិញោមហ៎ក៏ម៉េចទៅសាងកុសលស្ដាប់ធម៌ស្ដាប់អាចម្រើនមេត្តាញញឹមរស់រាយគោរពម៉ែគោរពឪកុំចង្អេរចង្អាមកុំអាងតាអញនៅក្មេងមិនទាន់អីទេមិនទាន់ងាប់ទេមិនចឹងទេអាជំងឺអាសេចក្តីស្លាប់ហ្នឹងមកមិនទៀងមិនទាត់ទេហើយបើយើងមានពេលកាន់តែវែងទៅយើងថឹងប្រឹងធ្វើបុណ្យឲ្យបានកាន់តែច្រើនទៅកុំសំភាពមួម៉ៅក្តៅក្ហៅស្មុកស្មាញចណែនឈ្នានេះញាតិញោមនៅស្រុកកៀងចេះបាក់ចិត្តអត់ញាតិញោមបាក់ចិត្តទេបាទដែរអេអ្នកស្រុកខ្មែរនោះស្មានតែអ្នកអាកែហើយញោមថាមកកែខ្ញុំបាក់យើងស្រុកខ្មែរបងអេមិនអញ្ចឹងវិញញាតិញោមស្រុកខ្មែរគេជួកើមិនសូវសម្បូរសบายអីយើងនេះតនេច្រើនណានៅនេះលវលណាលវលសំពីតច្រើនណាញាតិញោមណាប៉ុន្តែមិនមកក៏ដោយចេះអាត្មាចង់ជម្រាបជូន2-3ម៉ាត់ទៀតទេចប់ហើយញាតិញោមថានេះអាសេចក្តីទុកនោះវាកើតមកពីណាញាតិញោមសេចក្តីទុកតាមផ្លូវកាយវាមួយយ៉ាងឲ្យឈឺទៅណាបើឈឺទៅណាញាតិញោមឈឺទៅពេទ្យដល់ពេលអាចឈឺចិត្តនេះទៅណាហ្នឹងអូទៅវត្តទេស្រួលទេទៅវត្តលោកអនុចាលើបើឈឺចិត្តអាចឈឺចិត្តហ្នឹងមកពីអីញាតិញោមមកពីអីបានពិបាកចិត្តមកពីអីមកពីយើងគិតច្រើនមកពីអីទៀតមកពីលោភលន់មិនទៅលោភលន់ហ្នឹងចង់បានច្រើនពេកហ្នឹងហើយចង់នោះចង់មិនចេះចប់មិនចេះហើយហ៎និយាយចឹងមិនឲ្យញាតិញោមប្រឹងរហទេណាប្រឹងរហទៅបានបច្ច័យពីគេនឹងហានអាត្មាឆាន់ខ្លះផងចេះប៉ុន្តែថាបើប្រឹងឲ្យឧទាហរណ៍ថាយើងចង់បាន10,000ស្រាប់តែរហទៅបាន8,000យើងធ្វើម៉េចញាតិញោមយើងធ្វើម៉េចយើងសប្បាយចិត្តជាមួយនឹង8,000ហ្នឹងទៅណាញាតិញោមណាអ្នកខ្លះទៅចង់បាន10,000ដល់ពេលវាមិនបានមកម៉ូតដូចកើតទុកមូមកក្តៅក្រហាយខឹងប្រពន្ធខឹងកូនហើយវាភ្លេចសុបាយជាមួយនឹងអីគេញាតិញោមភ្លេចសុបាយជាមួយនឹងអា8,000ដែលរកបានហើយមិនក៏មិនសុបាយនឹង8,000ហ្នឹងទៅញាតិញោមណាហើយស្អែកចង់រកបាន10,000ចង់ទៀតតែមានតែស្អីប៉ុន្តែឲ្យចេះអីគេញាតិញោមចេះអីគេចេះព្រមណាញាតិញោមណាតាមសមត្ថភាពដែលយើងរកបានអញ្ចឹងបានប្រពុតលោកថាសំតតថៃធនាំងសេថាំងអ្នកណាចេះព្រមល្មមតាមអ្វីដែលខ្លួនមានហ្នឹងអ្នកហ្នឹងមានសម្បត្តិសេដ្ឋីហ្មងហើយបើអ្នកនឹងមាន100លានក៏ដោយប៉ុន្តែដេកកើតទុកមិនខ្មិចក៏មិនបាន200លានមកអាណាឥឡូវមួយណាសក់ជាងញាតិញោមមួយណាសក់ជាងល្មមសក់ជាងហ្នឹងញោមប៉ុន្តែមិនមែនល្មមក្រចេះតែល្មមទៅណាមើលក្រប្រឹងរោផងហ្នឹងញាតិញោមណា
អាត្មាលើករឿងខ្លីមួយនៅអាលម៉ង់គាត់នឹងមានលុយ10កោដុល្លារ10 billion អាមួយឆ្នាំ2008សេដ្ឋកិច្ចអាមេរិកធ្លាក់ហើយញាតិញោមហើយវាមិនមែនធ្លាក់តែអាកៀងណាធ្លាក់មកយ៉ាងញាតិញោមទាញមកពិភពលោកធ្លាក់តាមអាកៀងដែរហើយគាត់នោះនៅអាលម៉ង់នោះធ្លាក់ដែរធ្លាក់អស់មួយកោដអញ្ចឹងគាត់មានប៉ុន្មានមិនញាតិញោមគាត់មានប៉ុន្មានគាត់មាន10កោដគាត់ខាតអស់មួយកោដនៅសល់ប៉ុន្មានសល់9កោដគាត់តាប់ຕົកសិចមុំមកដើមក៏ហើយអញមិនគួរណារោស៊ីខាតអស់មួយកោដអញ្ចឹងចុងក្រោយចុះឡើងចុះឡើងមួម៉ៅពេកចងកសម្រាប់ខ្លួនទៅណាឥឡូវញោមហើយគាត់មួយណាមានជាងញាតិញោមអីហើយញាតិញោមមានប៉ុន្មានកោដទេគាត់មាន9កោដណាញោមយើងមានប៉ុនជាងហ៎អញ្ចឹងហ៎ហ្នឹងហើយចេះសួរថាគាត់មានលុយច្រើនជាងយើងឬក៏យើងមានលុយច្រើនជាងគាត់ទេគាត់មានច្រើនជាងយើងគាត់មាន9កោដប៉ុន្តែហេតុអីបានគាត់សម្រេចចិត្តសម្រាប់ខ្លួនអញ្ចឹងញាតិញោមហេតុអីមកពីលោភមកពីចង់បានស្អីស្អីឲ្យបានដូចចិត្តហើយសួរថាស្អីស្អីក្នុងលោកនេះបានដូចចិត្តយើងចង់រហូតទេអត់ទេសំបីតែប្រពន្ធស្រឡាញ់ណាស់ហ្នឹងគេធ្វើត្រូវចិត្តយើងរហូតទេប្តីអូយឋានៈធំណាស់ហ្នឹងប្រុចយកអាណាមួយបាត់ចឹងដែរហ្នឹងហើយហើយកូនកើតពីខ្លួនសួរថាកូននឹងធ្វើត្រូវចិត្តយើងរហូតទេអត់ទេអ្នកដែលជូតទឹកភ្នែកដោយសារកូននឹងក៏ច្រើនណាស់ញាតិញោមណាហ្នឹងហើយអញ្ចឹងតើក្នុងជីវិតហ្នឹងតើមានបញ្ញាថាក្នុងជីវិតនេះវាមានពេលល្អវាមានពេលអីគេញាតិញោមមិនល្អវាមានពេលបានសក់វាមានពេលបានទុកវាមានពេលចំណេញវាមានពេលអីគេញាតិញោមវាមានពេលខាតវាមានពេលដាក់ទៅតុងទីនបានវាមានពេលខ្លះដាក់ទៅមេបោកទៅហើយញាតិញោមកុំសូវលេងពេកមិនស្រួលអញ្ចឹងនៅក្នុងជីវិតហ្នឹងតើយើងមានបញ្ញាអញ្ចឹងឲ្យដល់មានរឿងល្អក្តីមិនល្អក្តីយើងត្រៀមខ្លួនទទួលណាញាតិញោមណាវាមានថ្ងៃវាមានអីគេញាតិញោមវាមានយប់វាមានឆ្វេងវាមានអីគេមានស្ដាំសួរតែយើងបោកក្បាលជាងថាយប់ក៏មកអញស្អប់យប់ណាសួរថាយប់នឹងវាស្ដាប់យើងហ៎អត់ទេជីវិតនឹងក៏អញ្ចឹងដែរវាមានពេលខ្លះបានសក់វាមានពេលខ្លះបានទុកជារឿងធម្មតាអញ្ចឹងតោះតែយើងមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតអញ្ចឹងបានយើងលែងសូវកើតទុកណាញាតិញោមណាញញឹមអាសក់មកក៏ញញឹមអាទុកមកក៏ញញឹមញញឹមបានទេញញឹមមើលទៅញញឹមបានទេញញឹមឈឺរងថ្ងៃណាឈឺរងថ្ងៃណាញញឹមបានណាញោមណាហ្នឹងហើយអាត្មាលើករឿងមួយទៀតចាប់ឲ្យម៉ោង12ហើយញញឹមនៅលូវែលញោមម្នាក់នោះទៅពេតទៅពេតគេឆែកមើលទៅថាអើយញោមឯងកើតកងសែហើយរស់នៅបាន6ខែទៀតស្លាប់ហើយមិនយូរទេកងសែគាត់ຕົកសិចហ្មងអើយអញងាប់ចោលកូនងាប់ចោលចៅទៅគាត់គិតថាហេឥឡូវតាឬអីវ៉ាន់ឬអីទុកដាក់តែមើលទៅមិនយូរទេវាទៅហើយគាត់ឬចុះឬឡើងទៅបានកសែធေါ်មួយមកញាតិញោមគាត់ចាប់ដើមចាក់ស្ដាប់ទៅហើយធေါ်លោកគ្រូកាប់ដិតវត្តសួងចេះសំដែងថាជីវិតហ្នឹងក៏វាស្លាប់ថ្ងៃណាក៏ស្លាប់ទៅក៏កុំមួម៉ៅកុំស្មុគស្មាញកុំប្របាក់ចិត្តពេកប្រឹងធ្វើបន់ប្រឹងធ្វើកសលមុនថ្ងៃងាប់អញ្ចឹងណាញាតិញោមណាជឿគាត់ចេះតែសុបាយចិត្តទៅសុបាយចិត្តទៅឥឡូវរស់បានមក10ឆ្នាំបាត់ហើយញាតិញោមអាយអាពេតអាកៀងវាចេះតែឆ្ងល់អាកងសៀហ្នឹងមិនទៅណាបាត់រមមិនឃើញញាតិញោមអញ្ចឹងបានជំងឺសក់ជំងឺយើងហ្នឹងជំងឺរបស់យើងក្នុងពុទ្ធសាសនាថាកើតពីមូលហេតុ4មួយកើតពីអាហារយើងចេះតែហូបផ្ដេសផ្ដាសទៅវាឈឺហ្នឹងញោមមិនចឹងហ្នឹងញាតិញោមណាហើយអាកៀងនេះកើតមានរបស់ហូបច្រើនពេកហូបយូរទៅឡើងទៅទី2អាជំងឺកើតពីអាកាសធាតុណាញាតិញោមណាអាត្មានិយាយអត់ចេញមួយខែហ្នឹងញាតិញោមមកអាកៀងរៀងលោយដែរដាក់ជីវោខ្រាស់អត់បានដាក់អាវអីត្រឹមត្រូវមិនអីទៅខ្មែរវិញនិយាយអត់ចេញមួយខែសម្លេងពីដើមព្រោះជាងហ្នឹងញាតិញោមដែរអានឹងឈឺកើតអំពីអាកាសធាតុណាញោមប្រយ័ត្នប្រយ័ត្នជំងឺទី3កើតពីចិត្តមួម៉ៅស្មុកស្មាញប្របាក់ចិត្តតុកស៊ីក stress depression អានឹងឆាប់ចាស់ហើយឆាប់ងាប់ហើយមិនយូរទេញាតិញោមអញ្ចឹងធ្វើម៉េចទៅញាតិញោមសប្បាយចិត្តកុំស្មុកកុំស្មារឿងណាហួសហើយនឹងយកទៅដាក់ធុងសំរាមឲ្យគេយកទៅបោះចោលហើយមែនទេញាតិញោមណា
còn sơ spie sầm pin sầm buông ôi mấy bạn viên vậy chẳng na anh vẫn cua so viên mình trâu thôi chẳng na anh sao phân cái thao của trên nó nhanh vô mày nè là ngài bật ma chơi vậy lên nè bơ kì vậy đưa đo ngoài dương chư chặt nó kì chặt dương mà cầm bật đến nó nhanh vô mày dương chư mà đo đó là pi dương vô mà đi kết mình cua so mình xong xong mình trâu so viên mình xong vậy chẳng mũi anh dương đó chặt kế chặt mà đo ngay bên đây dương chặt luôn ấy chờ nó nhanh vô chờ nó dương là ngu ngày cháu là nó nhanh vô nó ngu ngày cháu đôi kia đây là ngài chẳng bán thật to là chẳng không thua luôn nét đầy nôm ai nét đầy nôm ai miền này dụ khay á hai đầy nôm ai miền này dụ khay nó tìm mũi cứ bả chặt pì một mai pì cứ chờn pì stress pì ắt phẩm lé ắt phẩm cắt ắt phẩm bao chào khai hết pì sầm pì sầm buông tam khluôn chẳng tờ nó cả tục bị nã nhận nhom cả tục bị nã cả tục tại khluôn luôn dương chẳng thưa mày chấy nhận nhom hay là mù mù hai mũi tiết cả đầy nôm ai chứ cứ cam pì ở tây tạ màu cả đoạn tây đánh dụ đoạn tây của ngọc đời khnì đây chứ đời khnì đây chẳng ai nhom đó là ngày đọc phía của thợ tư chẳng tờ chẳng nhận nhôm tặng o nơi sao phê và liếp mà nơi không chỉ vật nâng phần về sang bọn của sao tặng o khí nha hay